ធម្មតាមនុស្សយើងវាតែងតែមានចំណុចខ្វះខាតនេះនោះវាមិនល្អគ្រប់ដប់ទេប៉ុន្តែមនុស្សយើងដល់ពេលតែមានចិត្តស្អប់គុំគ្នាមិនសូវមើលឃើញរឿងគេល្អទេចូលចិត្តចាប់តាគេខុសនេះខុសនោះតិចតួចចុះមកពង្រីកមកបន្ថែមមកបន្ថយធ្វើឲ្យគេនឹងអាក្រក់កាន់តែខ្លាំងហើយបង្ហាញតែខ្លួនឯងនឹងល្អចឹងតែហើយអានឹងវាអាចជាពៀរវេរាវែងឆ្ងាយស្អប់គ្នាក្នុងបច្ចុប្បន្នហើយទៅមុខទៀតក៏អាចមានពៀរវេរាមកជាបងជាប្អូនទៅឆ្លោះប្រកបច្ចៈគ្នាក្នុងគ្រួសារវេទនាអន្តរាយកើតទុក្ខដែរកាហាយទាំងអស់គ្នាឬក៏ថាត្រឡប់វល់វល់មកជាប្តីមកជាប្រពន្ធប្រកបច្ចៈគ្នាសុបីក្នុងតំណាក់តំណងជាប្តីប្រពន្ធហ្នឹងក៏មានពៀរវេរានឹងគ្នាចឹងទៅដែរចឹងបាននៅក្នុងធម៌វិធីផ្សះផ្សាធ្វើឲ្យចិត្តនឹងត្រជាក់ព្រះអង្គឲ្យយើងចេះមើលឃើញគេល្អឧទាហរណ៍ថាបើគេចងេងចងាផ្លូវកាយគេអាចល្អដោយវាចាបើគេវាចាគេមិនសូវព្រោះប៉ុន្តែអ្នកនឹងជួយណាការងារនេះនោះអីមិនសូវប្រកាន់ខ្លួនទេហើយបើថាអ្នកនឹងកាយគោចងេងចងាវាចានោះគេមិនសូវព្រោះប៉ុន្តែចិត្តគ្នាល្អគាត់អានិស័យគ្នាមកអញ្ចឹងវាធ្វើម៉េចបើវាស្នាការសន្សំគ្នាមកអញ្ចឹងអញ្ចឹងមើលឃើញចំណុចល្អគេទៅវាអត់សូវមួម៉ៅនឹងអំពើអាក្រក់នេះទេមិនមែនបានន័យថាយើងមិនកែមិនជួយបដែបដៅទេតែជួយណែនាំបដែបដៅអញ្ចឹងប៉ុន្តែមនុស្សខ្លះអាចទទួលការណែនាំបានមនុស្សខ្លះអត់បានទេហ្នឹងឯងអញ្ចឹងបានចំណុចទី3ដែលព្រះអង្គសម្ដែងថាបើអ្នកនឹងកាយក៏មិនល្អវាចាក៏មិនល្អថែមនឹងចិត្តអាក្រក់ទៀតព្រះអង្គឲ្យយើងចេះពិចារណាថាមនុស្សនឹងកំពុងតែឈឺអត់មានពេទ្យមើលហើយអត់មានបាយហូបទៀតនៅកដាលវាក្តៅហែងតែយើងគួរតែខឹងស្អប់មនុស្សដែលកំពុងតែឈឺអត់បាយហូបនៅកដាលវាអត់ពេទ្យមើលនឹងឬក៏គួរឲ្យអាណិតយើងបិទជីគិតថាគួរឲ្យអាណិតដែលព្រះអង្គប្រៀបធៀបនឹងចង់និយាយថាអ្នកដែលធ្វើអំពើអាក្រក់ទាំងកាយក៏អាក្រក់វាចាក៏អាក្រក់ចិត្តនឹងក៏កដេថៃថាអូអ្នកនេះសន្សំបាបកម្មពៀវរាស្ពាយសេចក្តីទុកនឹងទៅវែងឆ្ងាយក្នុងអនាគតជាតិកើតជានរកប្រែដេរឆានអសូរកាយបើមកកើតជាមនុស្សគំព្រីគំព្រាវេទនានឹងសន្សំកម្មនាំឲ្យបានសេចក្តីទុកដល់ខ្លួនឯងយើងនេះយើងនេះពិចារណាទៅជាកើតករណាមិនមែនថាលើកតម្កើងទេប៉ុន្តែទឹកចិត្តនឹងប្រកបដោយបញ្ញាមើលឃើញវែងឆ្ងាយទៅជាមានចិត្តករណាចង់ជួយធ្វើម៉េចឲ្យបុគ្គលនឹងរួចផុតពីពៀរវេរានឹងមកពីព្រោះត្រូវរងទុកកម្មពៀរវេរានឹងវែងឆ្ងាយណាស់ដែលសាងអំពើអាក្រក់ទាំងកាយទាំងវាចាទាំងចិត្តនឹងដល់ពេលយើងចេះមើលឃើញចំណុចល្អរបស់គេអញ្ចឹងព្រះអង្គប្រៀបធៀបដូចជាភិក្ខុដែលទៅបាំងស្គូលកណាត់ក្នុងព្រៃទាញកណាត់វិសាសពមកកន្លែងណាប្រឡាក់ក៏ជាចេញទៅហើយទុកតែកន្លែងល្អល្អយកមកដេធ្វើជាជីវោប្រើប្រាស់យ៉ាងណាមនុស្សក្នុងលោកនេះវាមិនចេះបានល្អគ្រប់10សរភ្លឹងទេវាមានចំណុចខ្វះខាតប៉ុន្តែយើងរៀនចាប់យកចំណុចល្អល្អមកលើកទឹកចិត្តឲ្យអ្នកនឹងផឹងធ្វើល្អពង្រីកសេចក្តីល្អទៅទៀតហើយបើមានចំណុចណាដែលមិនល្អយើងជួយប្រាប់ដោយចិត្តករណា
ចង់ឲ្យអ្នកនឹងបានល្អប្រសើរអត់មានបំណងជន់ពលិចធ្វើឲ្យអ្នកនឹងអន្តរាយអញ្ចឹងយើងបានបន់ទាំងសងខាងគេល្អក៏យើងត្រេកអរយើងបានបន់គេមិនល្អយើងជួយណែនាំដោយចិត្តករណីយើងក៏បានបន់ប៉ុន្តែរឿងគេទទួលពាក្យយើងបានមិនបានអានឹងជាសមត្ថភាពរបស់គេប៉ុន្តែបើយើងខ្វះបញ្ញានៅពេលដែលយើងប្រាប់គេឲ្យគេមិនទទួលគេឆាំងមកវិញយើងកើតទុកឆ្លោះជេរវិញអានឹងយើងមានបាបបាបដោយសារយើងខឹងក្រេវក្រោធមួម៉ៅនឹងឯងអញ្ចឹងតលរៀនមើលចំណុចល្អលើកទឹកចិត្តផ្ដល់តម្លៃដល់គ្នាទៅវិញទៅមកយើងសាងមិត្តភាពបច្ចុប្បន្នផងហើយយើងអត់មានពៀរវេរាទៅលោកខាងមុខផងហើយក្នុងជីវិតដំណើរក្នុងសង្សារវត្តហ្នឹងក៏មិនសូវមានបញ្ហាដែរកាលណាយើងមិនសូវមានពៀរវេរា